អ្នកម្នាក់នាំគ្នាបើទឹកយិនសិននាំគ្នាញ៉ាំទឹកយិនសិនហ្នឹងដើម្បីអីញ៉ាំហើយគិតអីគេ ទឹកយិនសិនសម្រាប់បរោះបរោះដែលខ្សោយ ហ្នឹងហើយបង ហើយ ប្អូន ជំនួយដល់ ជំនួយអីគេ អូ អាអាតែសាច់បាក់ ប៉ុន្តែគ្រាន់តែទឹកយិនសិនអត់ដូរការប្រើប្រាស់ប្រភេទអីផ្សេងទេដាក់វឹបវឹបភ្លាមអត់ទេមានន័យថាវាជួសជុលម្ដងតិចម្ដងតិចបងប្អូនភាសាតាមួយទឹកអីចាប់ផ្ដើមដឹងហើយ វាមាន តែពិតមកកញ្ចប់ភ្លាមក៏យើងដឹងថាថ្ងៃហ្នឹងយើងមានកម្លាំងដែរខុសពីប្រក្តី បាទ តិចតួចដែរ ហ្នឹង ប្រហែលជា30%តែបើបងប្អូនភាសាជាប់មួយថ្ងៃពីរកញ្ចប់បរោះណា បាទ យើងកំពុងពេញវ័យ បាទហើយ ព្រឹកមកកញ្ចប់ងាកមកកញ្ចប់បាទ មកទឹកច្បាស់លាស់ដល់ មួយអាទិត្យអីយើងចាប់ផ្ដើមប្រក្តីធម្មតាវិញ មុន ហើយ ហ្នឹងដូចមិននិយាយចឹង អ មុន ត់ទេ ហ្នឹងសិនញ៉ាំទឹកយិនសិនដើម្បីអីណានិយាយស្អីណា ហ្នឹងវាទាំងអស់ហ្នឹងវារួមផ្សំយើងល្អទាំងព្រមល្អគ្រប់យ៉ាង បាត់ ហើយ ខ្ញុំ ល្អទាំងប្តីល្អទាំងប្រពន្ធបើប្រពន្ធមានកម្លាំងប្តីមានកម្លាំងគ្រប់គ្រាន់ការងារមិនថា ល្អសម្រាប់គ្រួសារហ្នឹង គ្រួសារ តែមុនហ្នឹងខ្ញុំអត់មានលឺគ្រឿននិយាយចឹងទេតែខ្ញុំរដងញ៉ាំហ្នឹងគាត់គិតថាដើម្បីសុខភាពតែគ្រឿនឯងមិននិយាយពីប្តីខ្ញុំញ៉ាំដើម្បី អា អីណា អានេះអ្វីដែលខ្ញុំទទួលបានពីទឹកសិនមកអីយើងមានការប្រែប្រួលយើងដឹងខ្លួនយើងអ្នកប្រើប្រាស់យើងប្រើទៅតែ បងប្អូនណា តែយើងខ្សោយ ស្មើល្អពេលបងប្អូនភាសាបាន3ថ្ងៃ5ថ្ងៃហើយមានអារម្មណ៍ថា បាទ ប្រក្តីធម្មតា យើងសេបងប្អូនដែលធ្លាប់ប្រើប្រាស់ឲ្យគាត់នឹងដឹងគាត់ គាត់ដឹង ចូល comment គាត់ដឹង ចូល comment ថា អញ្ចឹងបានបងប្អូនខ្លះដាក់តាមឡានណោះ ហ្នឹង តែឃើញ អេអត់ហូបបានទេយើងហូប បាទ ចាំអត់បានល្អ ពីរកញ្ចប់ តែដាក់តាមឡានញ៉ាំហើយគិតអីគេ ដាក់តាមឡានញ៉ាំហើយគឺគិតអំពីកិច្ចការងារធ្វើអីដើម្បីឲ្យគ្រួសារកាន់តែរុងរឿង ក្នុងការយើងបាក់ឡានទៅឆ្ងាយយើងទៅអាចចុករយខ្នងចកេះយើងទៅ ហ្នឹង ស្រួលស្លាក់ដៃជើងយើងហូបទៅវាជួយសម្រួល បាទ ធ្វើបានស្រួលពេលយើងគេងលក់ស្រួលដេកស្រួលធ្វើអីនៅក្នុងអាការដេកហ្នឹងក៏វាស្រួល បាទ យ៉ាង ខ្ញុំបើប្តីខ្ញុំខ្ញុំជឿតែបើគ្រឿនឯងខ្ញុំអត់ជឿទេ ជឿទៅដល់ទៅ មិនជួយឲ្យជឿទេអានេះជារឿងពិតរបស់ខ្ញុំ អរគុណបងប្អូនបងប្អូនអាចទិញបានជាផលិតផលកូរ៉េសុទ្ធ100%ទឹកចិនសិនម៉ាអ៊ីនេះមានការទទួលស្គាល់ច្បាស់លាស់ពីក្រសួងបាទមាន GMP ច្បាស់លាស់មាន FDA ច្បាស់លាស់មានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung ជាផលិតផលកូរ៉េពិតប្រាកដ100% ប៉ុន្តែខ្ញុំចង់ប្រាប់គ្រឿនឯងចេះ បាទ មិនមែនតែគ្រឿនឯងញ៉ាំជាបុរសញ៉ាំដើម្បីបើកម្លាំងកំហែងណានៃសុខភាពទេសម្រាប់ខ្ញុំជានារីក៏ខ្ញុំញ៉ាំបានដែរនេះ អាមាន ដឹង ហាម ពិសេស គាត់ សម្រាប់នារីមកទេ បាទ នារី ជួយឲ្យនារីរដូវមកមិនទៀងអីគឺប្រើប្រាស់ល្អខ្លាំងបំផុតទឹកចិនសិនម៉ាអ៊ីនេះ អូ អឺលេខ1បាទឃើញឃើញប្រសិទ្ធភាពច្រើនហើយមាន feedback អតិថិជនមកច្រើនហើយ នារីទុកអូនអ្នកនិយាយ បាទ នារីបងសម្រាប់បងប្អូននារីនារីដែលរាំងរដូវពិបាកមករដូវចាហើយនៅអាសាចុកចាចុកនៅតាមដៃស្បូនក៏ដូចជាពេលមករដូវយើងក្តៅចុកលមូនេះឈឺនៅលើថ្ងៃណា បាទ បងប្អូនទឹកយិនសិនល្អណាស់ធ្វើឲ្យយើងមករដូវបានល្អហើយចង់និយាយថា smooth រាវក្រហមឆ្អៅឆ្អៅនិយាយរួមល្អហ្មងក៏យើងនិយាយទៅគ្រឿនគាត់ដឹងគាត់ដឹងថាយើងនិយាយពីអីឯង បាទ សម្រាប់ ដឹងទេ បងប្អូននារី អត់លឺទេ ខ្ញុំងង បងប្អូនតែគេថាចេះអរម៉ូននារីអត់ល្អមិនងាយមានកូនមែនអត់ អរម៉ូន អ្នកខ្លះញ៉ាំទឹកយិនសិនធ្វើឲ្យអរម៉ូននារីយើងល្អក៏ងាយនឹងមានកូនប៉ុន្តែមិនមែនញ៉ាំទឹកយិនសិនឲ្យមានកូនទេខ្ញុំនិយាយហើយគ្រឿនអត់មានប្តីក៏អត់មានកូនបានដែរគាត់ថាអ្នកដែលគាត់ពិបាកមានកូនពេលដែលគាត់ពិបាកមករដូវពេលដែលគាត់ញ៉ាំទឹកយិនសិនងាយស្រួលក្នុងការមករដូវក៏ប្រសើរឡើងទៅខាងនោះដែរចា៎ ហើយម្យ៉ាងទៀតសម្រាប់មិនថាមនុស្សចាស់មនុស្សពេញវ័យកូនក្មេងជួយ18ឆ្នាំឡើងទៅក៏អាចហូបបានដែរ បាទ ថាជួយជំនួយសុខភាពគាត់ជា អូ ពិសេស នឯងមើលខ្ញុំអានកាត់សិនមើលអាអូនជួយយកហ៊ីអ៊ីកូនខ្ញុំមើល បាទ មួយឆ្នាំមិនទាន់ទៅពេទ្យម្ដងទេមួយថ្ងៃមកកញ្ចប់មួយថ្ងៃមកកញ្ចប់ដាក់ទូកូនឯងញ៉ាំជំនួសដូចភេសជ្ជៈនិយាយរួមណាចំណុះ អ្នកអាសាឈឺកុកចោលញឹកញាប់អូលេខ1ហើយគ្រឿនណាគ្រឿនបាទអរគុណច្រើនពុកម៉ែបងប្អូនអរគ្នាបាទ។